kal kri pre sama semput trung kong ne wot chi tepun min seh robah pre sarai bot muy rup dal cheng te bu pru thai khwak khat mohop aha hai ko sak te wing pru mun aach trom tro nang winai ban pontae lu dal pel ot aha boriphok ko trolop mok bu sa chi thmey wing ke thveu baep ni rohot dal te 6 dong te pre putta ong trung samdain tho prarop dal bhikkhu nu dal nitien chi dak tha menil bhikkhu tieng lai tathakut nang samdain tho dal ne tieng lai ដើម្បីឲ្យចេះយកឈ្នះលើគ្រឿងចិនលោចិត្តបានព្រះករណៈព្រះអង្គសូមនិមន្តសម្ដេចឲ្យទានដល់យើងខ្ញុំប្រកាសរណាផងមនីលភិក្ខុទាំងឡាយក្នុងកាលកន្លងទៅតថាគតបានកើតជាអ្នកចំការដែលចិញ្ចឹមជីវិតដោយការដាំបន្លែលក់កាលពីព្រេងនាយមានបុរសម្នាក់ដែលចិញ្ចឹមជីវិតដោយការដាំបន្លែលក់គាត់គឺជាមនុស្សមានបញ្ញាវៀងវៃណាស់ទើបអ្នកផងនាំគ្នាហៅ ក៏ទិលកៈបណ្ឌិតគេប្រាជ្ញចប់តែមួយគត់ដើម្បីរកស៊ីចិញ្ចឹមជីវិតអឺរដូវដាំដុះបានកន្លងផុតទៅហើយអញមិនដឹងនៅធ្វើអីទេអញគិតយកចប់នេះទៅលាក់ទុកហើយទៅបួសប្រហែលជាល្អជាងមើលទៅលុះដល់ពេលផុតរដូវដាំដុះក៏ទិលកៈក៏យកចប់នោះទៅលាក់ទុកហើយក៏ចេញសាងភ្នួសជាតបោះទៅប៉ុន្តែឲ្យតែនឹកឃើញដល់ចប់ម្ដងម្ដងគាត់ក៏សឹកហើយទៅយកចប់នោះមកកាប់ដីដាំដំណាំលក់សារជាថ្មីម្ដងទៀត កត់តើតើអញជាក្រហមនេះដើម្បីអ្វីទៅណោះអញគួរតែទៅបួសវិញហើយទើបល្អលុះពេលផុតរដូវដាំដំណាំក៏ចេញទៅបួសវិញដោយធ្វើដូច្នេះរហូតដល់ទៅ6ដងណែណែមើលណោបុរសនោះចេះតែបួសសឹកសឹកបួសរាប់នឹងភ្លេចអើនេះគេហៅថាបុថុជនចឹងហើយបើខ្ញុំវិញគួរឲ្យខ្មាស់គេណាស់អ្នកអើយ ណែណែណែខ្ញុំថាយើងគួរតែមើលគាត់ក្នុងផ្លូវល្អខ្លះទៅយ៉ាងណាក៏គាត់បានទៅបួសក្រុមនឹងបានអប់រំចិត្តខ្លះដែរអើកើតទៅគាត់ក្រន់បើជាងយើងដែលនៅគ្រប់គ្រងផ្ទះជាប់ជំពាក់តែនឹងប្រពន្ធកូនទ្រព្យសម្បត្តិហើយពេលខ្លះយើងក៏ធ្វើអាក្រក់ដើម្បីតែជីវិតនឹងដែរថ្ងៃមួយតាបោះនឹកឃើញដល់ចប់ដែលលាក់ទុកក្នុងព្រៃ ក៏នឹកឃើញអំពីរឿងរ៉ាវជីវិតក្នុងភាពជាក្រហមដែលនៅគ្រប់គ្រងផ្ទះជាប់ជំពាក់តែនឹងការរស់នៅប្រកបដោយសេចក្តីលោភៈទោសៈនិងមោហៈទើបពិចារណាដោយសារតែជាប់មួយនេះទើបអាត្មាអញមិនអាចកាត់ចិត្តពីកិលេសបានដើម្បីកុំឲ្យនឹកដល់ជាប់ទៀតអញគួរតែបោះវាចោលទៅក្នុងទន្លេចុះចៃយោចៃយោចៃយោយើងឈ្នះហើយយើងឈ្នះហើយយើងឈ្នះហើយ ជួនជាពេលនោះស្ដេចនគរពារាណសីដែលចេញទៅច្បាំងទើបនឹងទទួលបានជ័យជំនះលើសត្រូវកំពុងតែលើកតបត្រឡប់មកវិញឆ្លងកាត់តាមទីនោះបានលើសំឡេងស្រែកបែបនេះទើបត្រាសសួរទៅនីអាមាតណែអាមាតតើនរណាស្រែកថាយើងឈ្នះហើយឈ្នះហើយដូចនេះបើពិតព្រះអង្គនោះគឺជាសំឡេងរបស់តាបោះនៅឯមាត់ទន្លេឯណោះបើដូច្នេះចូលអ្នកហៅតាបោះនោះឲ្យមកគាល់យើងបន្តិចព្រះករណោះថ្លៃពិសេស នេះអាមាតបានចូលសម្ដៅទៅរកតាបោះដែលកំពុងនៅក្បែរមាត់ទន្លេដើម្បីនិមន្តលោកមកចូលគាល់ព្រះរាជាតាមព្រះរាជអង្ការណែតាបោះយើងទើបមកពីច្បាំងជាមួយសត្រូវហើយឈ្នះសង្គ្រាមផងយើងមិនទាំងស្រែកថាឈ្នះចុះអ្នកស្រែកថាយើងឈ្នះហើយឈ្នះហើយរហូតដល់ទៅ3ដងតើអ្នកឈ្នះអ្វីបើពិតព្រះអង្គទូបង្គំស្រែកថាឈ្នះហើយឈ្នះហើយដូចនេះគឺឈ្នះកិលេសខ្លួនឯងហើយការឈ្នះនេះនឹងមិនត្រឡប់ជាចាញ់វិញទេ ប្រពៃណាស់ប្រពៃណាស់តាបោះសូមទទួលនៅការគោរពពីយើងផងព្រះរាជាបានស្ដាប់ជ្រាបសពគ្រប់ហើយក៏មានចិត្តជ្រះថ្លាចំពោះតាបោះរួចបង្អន់ការចិត្តគោរពទើបដឹកនាំកងទ័ពវិលចូលព្រះនគរវិញចំណែកតាបោះក៏ដើរចូលព្រៃហើយចាប់តាំងពីពេលនោះមកគាត់ក៏លែងសឹកដូចមុនជារៀងរហូតដល់អស់ជីវិតទៅការឈ្នះកិលេសខ្លួនឯងគឺជាការឈ្នះដ៏ប្រសើរ ការដែលបានយកឈ្នះអ្វីមួយហើយត្រឡប់ទៅជាចាញ់វិញនោះគឺពុំមានប្រយោជន៍អ្វីឡើយការឈ្នះពិតប្រាកដគឺជាការឈ្នះហើយមិនត្រឡប់ទៅជាចាញ់វិញទើបជាការឈ្នះដ៏ប្រសើរបំផុតក្នុងលោកសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមេគីប្រធរនាំមកជូនដោយ Medphone